ជម្រាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិRFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដែលរឹតមូលិកាមេកណបៈភិកច្រើនជូនពរពរដ្ឋភ្ជាប់សារនយោបាយក្រុមហ៊ុន ចូលជាមភៃទីភាគរយក៏ប៉ុន្តែក្រសួងថាបង្កើតការងារបានច្រើនមូស្គូប្រាថ្នាសហការមិនមែនប្រឈមមុខទល់នឹងវ៉ាស៊ីនតោនឡើយលោកចងម៉ាក់អៃរ៉ូលថ្លែងថាប្រទេសស៊ីរីមិនអាចមានអនាគតជាមួយនឹងបុគ្គលអាសន្នទេអេរីស៊ីសតែមួយថ្ងៃទៀតទេបនចូលឆ្នាំថ្មីនឹងចូលមកដល់នេះឱកាសនេះមេកណបៈនយោបាយជាច្រើននាំគ្នាជូនពរពរអាត្មាទូទៅហើយក៏មានភ្ជាប់ជាមួយនឹងសារនយោបាយខ្លះផងប្រមុខបកកណ្ដាលអំណាចសូមឲ្យពរ
ពលរដ្ឋខ្មែរឲ្យចេះប្រើខួរក្បាលគិតហើយយល់ដំអាមេរិកា ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះប្រមុខគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនបានចេញសារលិខិតជូនពរក្នុងនាមរដ្ឋាភិបាលសូមឲ្យមានក្តីរីករាយសេរីសួស្តីជ័យមង្គលដល់ឧត្តមឧត្តមនៅក្នុងក្រុមគ្រួសារនិងសង្គមជាតិទាំងមូលចំណែកលោកកឹមសុខាខំប្រឹងសរសេរលិខិតផងសម្ដែងថតជាវីដេអូផងដើម្បីបួងសួងជូនពរសាធារណៈជនខ្មែរទូទៅឲ្យមានសេរីមង្គលវិបុលសុខមហាប្រសើរនិងមានសន្តិភាពហើយជៀសវាងការធ្វើសង្គ្រាមមហោឈាមនិងការ
ខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលខ្មែរក្នុងនិងក្រៅប្រទេសទាំងអស់សូមឲ្យមានក្តីសប្បាយរីករាយហើយជាពិសេសយុវជនចូលរួមលេងល្បែងប្រជាប្រិយខ្មែរហើយសូមកុំឲ្យផឹកស្រាស្រវឹងឆ្លូកគ្នានិងបង្កគ្រោះថ្នាក់ចរាចរណ៍ ក្រៅពីពាក្យប្រជុំពោមេមេគណៈបកនយោបាយក៏មានបង្កប់សារនយោបាយខ្លះដែរនៅក្នុងសារលិខិតកម្រាស់6ទំព័រដែលមានរៀបរាប់ពីសមិទ្ធផលរបស់រដ្ឋាភិបាលផងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រធានគណៈបកប្រជាជនកម្ពុជាបានបដិញ្ញាចិត្តថានឹងខំពុះពីគ្រប់បែបយ៉ាងរក្សាការពីសន្តិភាពស្ថិរភាពនិងសណ្ដាប់ធ្នាប់សាធារណៈជូនប្រជាជាតិទាំងមូល ចំណែកលោកកឹមសុខាប្រធានគណៈបកប្រឆាំងបានភ្ជាប់សារនយោបាយថាចង់ឲ្យមានការផ្លាស់ប្តូរជាវិជ្ជមានតាមរយៈការបោះឆ្នោតនៅពេលខាងមុខនេះចំពោះលោកកឹមសុខាគឺលោកចង់ឲ្យអ្នកនយោបាយគ្រប់គណៈបកគ្រប់និន្នាការប្រកួតប្រជែងគ្នាពីគោលនយោបាយរបស់ខ្លួនតែរៀងៗខ្លួនដោយសន្តិវិធីដើម្បីកសាងអនាគតជាតិមួយដ៏ប្រសើររីឯប្រធានគណៈបកអំណាចពលរដ្ឋខ្មែរលោកសួនសេរីរដ្ឋាគឺចង់ឲ្យមានការផ្លាស់ប្តូរទាំងគណៈបកប្រឆ
ដែលមានការផ្លាស់ប្តូរមិនក្រាញអំណាចហើយនឹងមានអាណត្តផ្លាស់ប្តូរវេនត្រឹមត្រូវទន្ទឹមនេះលោកស៊ុនសារ៉ៃរដ្ឋាក៏សង្កត់ធ្ងន់ដែរថាពលរដ្ឋខ្មែរគួរតែត្រូវប្តូរមេដឹកនាំប្រឆាំងចាស់ដាក់មេដឹកនាំប្រឆាំងថ្មី ផ្ទុយខុសពីគេឯងលោកខំវាសនាប្រធានគណៈបកសម្ព័ន្ធអបិប្រជាធិបតេយ្យថាលោកគ្មានអ្វីត្រូវជូនពរហើយក៏គ្មានទម្លាប់ជូនពរអ្វីដែរព្រោះលោកមិនដែរធ្វើអ្វីដែលមិនចេញពីទឹកចិត្តពិតនោះទេគ្មានសារជូនពរឆ្នាំថ្មីគ្មានសារនយោបាយអ្វីសម្រាប់ថ្លែងនៅក្នុងឱកាសនេះលោកខំវាសនាគ្រាន់តែចង់ផ្ដាំថាពលរដ្ឋខ្មែរត្រូវតែចេះប្រើខួរក្បាលគិតគិតគ្រប់សកម្មភាពគ្រប់ទង្វើនិងកុំចេះតែជឿងប់ងល់ចំពោះប្រពៃណី
ចំណែកលោកសរចន្ទដេតតំណាងរាស្ត្រនិងជាប្រធានក្រុមការងារគណៈបាសុគរជាតិខេត្តបន្ទាយមានជ័យនៅថ្ងៃពុធនេះបានរៀបចំធ្វើពិធីសុំទោសគ្នារវាងថ្នាក់ដឹកនាំនិងថ្នាក់ដឹកនាំខណៈដែលពិធីនេះក៏សម្រាប់អបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីផងដែរលោកសរចន្ទដេតឲ្យដឹងថានេះគឺជាការបង្កើតនូវវប្បធម៌ថ្មីមួយសម្រាប់ប្រពៃណីពលរដ្ឋខ្មែរដែលតែងតែមានការប៉ះទង្គិចពីសម្ដីនឹងគ្នានៅក្នុងការងារកាលពីឆ្នាំចាស់
ហើយយើងធ្វើការអីក៏ដោយយើងធ្វើជាមួយគ្នាយើងតែងតែមានការលើកមុខពីសម្ដីគ្នាគោសម្ដីគ្នាទីទួលយើងតែងតែជួយម្ដងម្ដងយើងតស៊ូមតិយើងការពារមតិដាក់គ្នាសម្ដីជាហើយសម្ដីគ្នាដាក់គ្នាអញ្ចឹងខ្ញុំចង់បង្កើតបកស្រាយបកស្រាយថ្មីសម្រាប់ខាងខ្ញុំក្នុងនាមជាខាងឡងវិទ្យាករគឺចង់ឲ្យធ្វើជាបកស្រាយថ្មីសម្រាប់អ្នកនិយាយបាយផងដែរហើយយើងគិតពីរឿងជាតិយើងមានអំណើរឿងបុគ្គលយើងតែងតែបះខ្លះហើយព្រោះធម្ម
ក្រសួងពាណិជ្ជកម្មបានបញ្ចេញតារាងកំណត់តម្លៃប្រេងឥន្ធនៈសម្រាប់លក់នៅក្នុងការនៃពិធីបុណ្យចូលឆ្នាំថ្មីនេះគឺចាប់ពីថ្ងៃទី12ខែមេសាដល់ថ្ងៃទី21ខែមេសាដែលសាំងធម្មតា1លីត្រត្រូវលក់មិនឲ្យលើសពី3,700រៀលទេកាលពីនេះតម្លៃសាំងសុភ័ក្រគឺ1លីត្រមិនឲ្យលើសតម្លៃ3,700រៀលលើក្នុង1លីត្រឡើយ ចំណែកឯក្រុមហ៊ុន Gensberg នៅថ្ងៃពុធទី12ខែមេសានេះបានផ្តល់ដាច់រថយន្តក្រុងមួយរយគ្រឿងដើម្បីដឹកអ្នកដំណើរ5,000អ្នកដែលឥតគិតថ្លៃចេញពីកោះពេជ្រឆ្ពោះទៅកាន់បណ្ដាខេត្តគោលដៅចំនួន15ខេត្តក្រុងផ្សេងគ្នានេះគឺជាលើកទី1ហើយដែលមានក្រុមហ៊ុនរៀបចំកម្មវិធីសប្បុរសធម៌ដឹកអ្នកដំណើររាប់ពាន់អ្នកទៅស្រុកកំណើតនៅក្នុងឱកាសបុណ្យជាតិដែលជាធម្មតារថយន្តដឹកអ្នកដំណើរអាចឡើងដំឡើងថ្លៃរថយន្ត
បើកលោកសុភៈត្រាបានបញ្ជាក់ថាសម្បត្តិចំនួន5000បានចែកជូនពលរដ្ឋខ្មែរទូទៅដោយឥតគិតថ្លៃតាំងពីថ្ងៃទី8មេសាមកម្លេះដោយក្នុងនោះពលរដ្ឋម្នាក់ដែលមានអត្តសញ្ញាណប័ណ្ណមកបញ្ជាក់ផងអាចទទួលបានត្រឹមតែមួយសម្បត្តិដើម្បីជ្រើសរើសគោលដៅធ្វើដំណើរទៅកាន់15ខែផ្សេងគ្នាលោកបន្ថែមថាកម្មវិធីសប្បុរសកម្មបើកយូបឺបឺសជូនអ្នកទៅជួបជុំពេលនេះគ្រោងនឹងចំណាយថវិកាប្រមាណជាង50,000ដុល្លារដើម្បីអបអរបុ
ចំណុះសាយសប្រាំអ្នកក៏ដោយលោកសុកភក្ត្រាមន្ត្រីផ្នែកទំនាក់ទំនងក្រុមហ៊ុនបានសម្ដែងការសោកស្ដាយចំពោះពលរដ្ឋមួយចំនួនដែលមានបំណងទៅខេត្តពិតប្រាកដតែដណ្ដើមសម្បត្តិមិនបានខណៈដែលកៅអីទំនេរមាននៅសល់ច្រើនបើតាមមន្ត្រីផ្នែកទំនាក់ទំនងក្រុមហ៊ុននឹងបន្តរៀបចំកម្មវិធីសប្បុរសធម៌ដឹកជញ្ជូនអ្នកដំណើរទៅជួបជុំក្រុមគ្រួសារនៅក្នុងឱកាសបុណ្យជាតិធំៗដូចជាជុំបិណ្ឌនៅពេលខាងមុខផងដែរ គូជម្រាបថាកម្មវិធីសប្បុរសពេលនេះបានរៀបចំធ្វើឡើងចំពេលដែលពលរដ្ឋកម្ពុជាកំពុងរស់នៅរាជធានីភ្នំពេញរាប់ម៉ឺនរាប់សែននាក់កំពុងត្រៀមខ្លួនត្រឡប់ទៅស្រុកកំណើតនាបណ្ដាខេត្តផ្សេងៗគ្នាដើម្បីជួបជុំគ្រួសារក្នុងឱកាសអបអរចូលឆ្នាំថ្មីពលរដ្ឋមួយចំនួនបានបញ្ជាក់ថាទើបតែស្គាល់រសជាតិរថយន្តក្រុងដែលមានម៉ាស៊ីនត្រជាក់ធ្វើដំណើរទៅស្រុកកំណើតលើកទី1ដោយសារជាទៀងទាត់ការវល់ត្រឡប់ទៅកាន់ស
ប្រមាណ 15,000 រៀលតាមទិសដៅជាតិឬឆ្ងាយមិនតែប៉ុណ្ណោះក្នុងឱកាសបុណ្យជាតិម្ដងម្ដងរថយន្តដឹកអ្នកដំណើរអាចនឹងដំឡើងថ្លៃមួយទ្វេជាពីរ
ក្រៅពីក្រុមហ៊ុនហ្គេនស៍បឺគរៀបចំរថយន្តក្រុងដឹកអ្នកដំណើរមិនគិតថ្លៃទៅស្រុកកំណើតក្រុមហ៊ុនថោងស៊ីនដឹកជញ្ជូនអ្នកដំណើរក៏បានប្រកាសពីកម្មវិធីដឹកជញ្ជូនអ្នកដំណើរដោយឥតគិតថ្លៃនៅថ្ងៃទី15ខែមេសាផងដែរតែកម្មវិធីនេះអនុវត្តចំពោះតែអ្នកដំណើរដែលធ្វើដំណើរពីភ្នំពេញទៅតាមបណ្ដាខេត្តជាប់ផ្លូវជាតិលេខ5និងលេខ6តែប៉ុណ្ណោះ ជាមួយគ្នានេះដែរក្រុមហ៊ុនចំនួន23បានសន្យាជាមួយនឹងក្រសួងសាធារណការនិងដឹកជញ្ជូនថាពួកគេនឹងមិនដំឡើងថ្លៃសម្បត់រថយន្តនេះអំឡុងនឹងក្រោយបញ្ចប់ពិធីបុណ្យចូលឆ្នាំខ្មែរនោះទេដោយឡែកសាលារាជធានីភ្នំពេញក៏បានប្រកាសដំណើរការរថយន្តក្រុងបីខ្សែផ្ដល់សេវារថយន្តក្រុងចំនួន50 ប្រាំពីរគ្រឿងជូនប្រជាពលរដ្ឋជាកំសាន្តដោយឥតគិតថ្លៃក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខផងដែរ នៅរយៈពេល3ខែដល់ឆ្នាំ2017នេះការសាងសង់សំណង់នៅទូទាំងប្រទេសកម្ពុជាមានចំនួន7ប្រាំពីរយ៨៦គម្រោងគឺមានការកើនឡើងបើធៀបទៅនឹងឆ្នាំទៅដែលមានតែ486ជាង1,282លានដុល្លារអាមេរិកបានធ្លាក់ចុះ22%កន្លងសញ្ញា15%ដែលមានតម្លៃជាង 1,600,000,000 ដុល្លារអាមេរិកនេះបើតាមរបាយការណ៍បូកសរុបលទ្ធផលការងារត្រីមាសទី1ឆ្នាំ 2017និងទិសដៅការងារបន្តរបស់ក្រសួងដែនដីវណ្ណសុគន្ធារីកា នៅក្នុងរបាយការណ៍កម្រាស់6ទំព័ររបស់ខ្លួននេះក្រសួងដែនដីបានបង្ហាញថាភាគច្រើននៃការផ្ដល់គម្រោងសំណង់គឺធ្វើឡើងតាមរយៈសមត្ថកិច្ចសាលារាជធានីខេត្តដែលមានចំនួន731គម្រោងនិងមានតម្លៃទុនវិនិយោគប្រមាណជាង167លានដុល្លារអាមេរិកតម្លៃនេះបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំទៅគឺបានកើនឡើង60 ទៅ 53%ចំណែកសមត្ថកិច្ចក្រសួងវិញបានផ្តល់គម្រោងចំនួន53គម្រោងក្នុងចំណោមគម្រោងទាំងអស់ចំនួន786គម្រោងរីឯតម្លៃទុនវិនិយោគគឺប្រមាណជាង1,000,000,000 ដុល្លារអាមេរិកគឺបានធ្លាក់ចុះ 27.93%លោកសេងលោកអ្នកនាំពាក្យក្រសួងដែនដីមិនព្រមអត្ថាធិប្បាយជំវិញរបាយការណ៍នេះនោះទេដោយលោកបានគូសបញ្ជាក់ថារបាយការណ៍នេះគឺគ្រាន់តែធ្វើនៅត្រឹមក្របខណ្ឌអគ្គនាយកដ្ឋានសំណង់តែប៉ុណ្ណោះពលគឺត្រូវយកមកផ្ទៀងផ្ទាត់និងត្រួតពិនិត្យឡើងវិញនៅក្នុងក្របខណ្ឌក្រសួងសិន បាទទោះបីជាតម្លៃវិនិយោគនៅក្នុងត្រីមាសទី1ឆ្នាំ2017នេះមានការធ្លាក់ចុះរហូតដល់ទៅជាង 22% យ៉ាងណាក៏ដោយក៏ក្រសួងដែនដីបានលើកឡើងនៅក្នុងរបាយការណ៍របស់ខ្លួនថាវិស័យសំណង់បានបង្កើតការងារជាច្រើនប្រភេទដល់ប្រជាពលរដ្ឋដែលគិតជាមធ្យមគឺប្រមាណជា 48,000នាក់ទៅ50,000នាក់ក្នុងមួយថ្ងៃក្នុងនោះនៅក្នុងរាជធានីភ្នំពេញមានចំនួនកម្មករសំណង់ប្រមាណជា 22,000នាក់ទៅ23,000នាក់ក្នុងមួយថ្ងៃ តាមរបាយការណ៍ដដែលក្រសួងដែនដីក៏បានសិក្សាស្រាវជ្រាវរកឃើញថាតម្លៃពលកម្មសម្រាប់កម្មករគ្មានជំនាញក្នុងមួយថ្ងៃទទួលបាន 35,000 រៀលទៅ 40,000 រៀលខណៈកម្មករមានជំនាញនិងមេជាងវិញក្នុងមួយថ្ងៃទទួលបានតម្លៃពលកម្ម 50,000 រៀលដល់ 75,000 រៀលចំណែកវិស្វករស្ថាបត្យករនិងអ្នកជំនាញផ្សេងៗទៀតវិញក្នុងមួយខែទទួលបានប្រាក់បៀវត្សពី 400 ដុល្លារអាមេរិកទៅ 2,000 ដុល្លារអាមេរិក សូមបញ្ជាក់ថាកាលពីឆ្នាំ2016កន្លងទៅគម្រោងសាងសង់សំណង់នៅទូទាំងប្រទេសកម្ពុជាមានចំនួន 2,636 គម្រោងស្មើនឹងតម្លៃវិនិយោគចំនួនជាង 8,500 លានដុល្លារអាមេរិកគឺបានកើនឡើងដល់ទៅ 155.68% បើប្រៀបធៀបកាលពីឆ្នាំ 2015 ដោយឡែកគិតចាប់ពីឆ្នាំ2000រហូតដល់ខែមីនាឆ្នាំ2017នេះសំណង់ដែលបានសាងសង់នៅទូទាំងប្រទេសកម្ពុជាមាន 35,637 គម្រោងស្មើនឹងទឹកប្រាក់វិនិយោគចំនួនជាង 32.6 ពាន់លានដុល្លារអាមេរិក ជាបណ្ដាប៉ុនដេមីនអន្តរជាតិនៃអំពីរុស្ស៊ីនិងអាមេរិកនៅថ្ងៃពុធទី12មេសានេះលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរីហ្គេឡាវរ៉ូវទទួលជួបលោកប្រមុខការទូតសហរដ្ឋអាមេរិករ៉ាក់ធីលឡសិនដែលបំពេញទស្សនកិច្ចផ្លូវការជាលើកដំបូងនៅក្រុងមូស្គូតាំងពីគាត់ឡើងកាន់តំណែងនេះកាលពីពីខែមុនដំណឹងនេះប្រកាសដោយក្រសួងការបរទេសរុស្ស៊ីទាំងសម្ដាយសេចក្តីសង្ឃឹមថាកិច្ចចរចានឹងនាំមកនូវផ្លែផ្កាពំខានកា
ប្រមុខការទូតរុស្ស៊ីនិងអាមេរិកនិងពិភាក្សាអំពីវិបត្តិនៅអ៊ុយក្រែននៅស៊ីរីក៏ដូចជាការប្រយុទ្ធទល់នឹងភេរវនិយមព្រមទាំងស្ថានភាពនៅលីប៊ីយេមែនអាហ្វហ្គានីស្ថាននិងកូរ៉េខាងជើងម៉ូស្គូស្រែកឃ្លានចង់យល់ដំណាក់គូចំហក្រុងវ៉ាស៊ីនតោនក្រោយពីរដ្ឋបាលលោកដូណាល់ត្រាំ
บ้านเวประหาក្នុងយុគឆ្លងចូលថ្ងៃ7មេសាទៅលើមូលដ្ឋានកងអាកាសមួយនៃរបបលោកអាសាទក្នុងឋានាធិការសងសឹករបបនេះដែលហាក់បីបានប្រើអាវុធគីមីសម្រាប់អ្នកស្រុកស៊ីរីអស់ 80 ពីព្រោះរុស្ស៊ីដែលកំពុងឆ្លងកាត់គ្រាដ៏សែនលំបាកក្នុងទំនាក់ទំនងខ្លួនជាមួយសហរដ្ឋអាមេរិកតាំងពីសង្គ្រាមត្រជាក់បានចប់ទៅគឺត្រៀមធ្វើកិច្ចសន្ទនាដោយបើកចំហនិយាយត្រង់ៗកិច្ចលាក់បាំងអ្វីសោះឡើយមូស្គូពោលប្រាថ្នាឃើញវ៉ាស៊ីនតោនចូលរួមក្នុងជំនួបអន្តរជាតិស្ដីអំពីអាហ្វហ្កានីស្ថានដែលនឹងប្រព្រឹត្តទៅនៅរដ្ឋធានីរុស្ស៊ីថ្ងៃ14មេសាហើយដាក់គំនាបឬអាញាធិបតេយ្យអ៊ុយក្រ
ជាអ្នកសនក្នុងពុំទទួលជួបដោយលោកប្រធានាធិបតីពូទីនឡើយច្បាស់ជាក្នុងផ្ទៃនៃការអន់ស្រពន់ចិត្តក្រោយពីអាមេរិកបានវាយប្រហារនឹងកម្ពុជាទៅមហាភជំរុះទៅលើមូលដ្ឋានកងអាកាសរបស់សេរីជាសម្ព័ន្ធមិត្តរុស្ស៊ីការវាយប្រហារដែលលោកពូទីនចាត់ទុកជាអំពើឈ្លានពានលើរដ្ឋាធិបតី ទីប្រឹក្សាសម្ងាត់អាមេរិកហៅកថា FBI បានបើកការសម្ងាត់លើទីប្រឹក្សារៀបចំយុទ្ធនាការឃោសនាបោះឆ្នោតរបស់ប្រធានាធិបតីត្រាំគឺលោកខាត់ថាភេកដែលគេសង្ស័យថាលោកកំពុងតែធ្វើការងារបម្រើឲ្យផលប្រយោជន៍របស់ប្រទេសរុស្ស៊ីនេះបានតាមការចាប់ផ្សាយរបស់កាសែត Washington Post នៅថ្ងៃអង្គារម្សិលមិញនេះ ជំនួបថ្នាក់រដ្ឋមន្ត្រីការបរទេសនៃក្រុមប្រទេសអ៊ីតាលីបានបិទបញ្ចប់ហើយនាយរដ្ឋមន្ត្រីថ្ងៃអង្គារទី11មេសាក្រៅពីជំនួបរវាងសមាជិកហ្សេ7កក៏មានដែរកិច្ចប្រជុំរវាងហ្សេ7និងក្រុមប្រទេសអារ៉ាប់រួមក្រុមប្រទេសអារ៉ាប់ដែលរួមមានកាតាយ៉រដានីអេមីរ៉ាប់អារ៉ាប់រួមអារ៉ាប៊ីសាអូឌីតព្រមទាំងប្រទេសទួរគីលោកប្រមុខការទូតបារាំងហ្សង់ម៉ាក់អៃរ៉ូតបានថ្លែងឲ្យដឹងនៅចំពោះមុខហ្វូងអ្នកក
ដោយគ្មានវត្តមានបុគ្គលលោកអាសាទតើតានេះសូមជាសាស្ត្រប្រសាររបស់លោកZhang-Marc Ayrault ដែលជាការប្រាយសំណួរដោយគួយគុនធីរ៉ា Nous avons beaucoup discuté pour bien clarifier notre position commune. Et nous avons même renforcé cette préparation. នៅជំហររួមមួយសម្រាប់ដំណោះស្រាយឲ្យវិបត្តិសេរីមិនត្រឹមតែប៉ុណ្ណោះកិច្ចប្រជុំរបស់យើងថែមទាំងបានធ្វើឡើងជាមួយក្រុមប្រទេសអារ៉ាប់នៅក្នុងតំបន់និងប្រទេសទូគីផងដែរតាមរយៈកិច្ចប្រជុំរួមគ្នារវាងក្រុមប្រទេសយេ 7 និងក្រុមប្រទេសអារ៉ាប់ព្រមទាំងប្រទេសទូគីបានអនុញ្ញាតឲ្យមានសេចក្តីថ្លែងការណ៍ចុងក្រោយមួយច្បាស់លាស់ដែលជាសារប្រាប់ទៅប្រទេសរុស្ស៊ីថាឥឡូវនេះគេត្រូវតែចាកចេញពីភាពលាក់
ដែលបានធ្វើឲ្យប្រទេសសេរីនិងភាពទទួលខុសត្រូវដើម្បីបិទបញ្ចប់វិបត្តិនយោបាយនៅក្នុងប្រទេសសេរីតើស្អីទៅដែលហៅថាអន្តរការនយោបាយសម្រាប់សេរី អន្តរការនយោបាយសម្រាប់សេរីមានន័យថាគេត្រូវរៀបចំផែនការនិងអនាគតនយោបាយសេរី ដោយគ្មានវត្តមានបុគ្គលអាសាទចូលគំភ្លេចថាគឺបុគ្គលអាសាទរូបនេះឯងដែលជាដើមចមនៃផលវិបាកនៅសេរីសពថ្ងៃអ្វីដែលច្បាស់ប្រទេសដែលបានចូលរួមនៅក្នុងកិច្ចប្រជុំ G7 ក៏ដូចជាកិច្ចប្រជុំជាមួយក្រុមប្រទេសអារ៉ាប់ក្នុងរបន់រួមទាំងប្រទេសទូគីបាននិយាយគ្នាច្បាស់ច្បាស់ថា ซีรีส์นึงมันอาจมีอนาคตเตะជាមួយบุคคลอาสาโดยฉะนั้นគេត្រូវតែប្រកាន់ជំហរតាមផ្លូវមួយនេះនិងប្រតិបត្តិវាដោយភាពឆ្លាតវៃ Clairement dit, il n'y a pas d'avenir de la série possible avec Bachar el-Assad. Donc il faut construire cette transition et le faire intelligemment.
ยังมีจับปอดในเมียนอันตรายเช่นในเยอรมันปีการประกวดระเวียงกรมอัลมังหนึ่งบารังการประกวดจิลาบาตัวระเวียงกรมบริเวณดอทมอนหรือบออัลมังหนึ่งโมนาโกหรือบอบารังการปีหยุดมันนี่เทียบบานลุกเจ้าในซาตายเมียนการบังตุกระบายจำนวนใบกรอบการบังตุกระบายนี่เมียนกดดาวีประหาตันเลยหยุดรถยนต์กรงดักกีฬาก็ระบอบกรมบริเวณดอทมอนไอร้องการโคตรคาดหายกีฬาก็เหมือนเนี่ยระบอบกรมนี้บานโดนระบุก็ได้หนึ่งตะบันบรรจุเตอร์สัง กรุ่นในอเมริกาเป็ดในมันตอนมีนปีกีนามุ่ยจันมงตัวตัวเขาเตรียมการวีประหารนี่ในหลายเต้หายอันยาทออัลมังก์ก็มันต้อนตุ่มเล็กตื่นเลิกกรมนามุ่ยในหลายได้วิชูบารังเอไรฟีนุ่มปิงเก้าสิบปีเมกะเฮิรตซ์เซียมเรียบเก้าสิบปีเมกะเฮิรตซ์บัดดัมบองกรุงประเทศอนุนังกบุงจามเก้าสิบบูนจุดพรัมเมกะเฮิรตซ์ เรื่องในสนามวิชูบารังจิตติกรุปชิมันต่อแต่ทีนี้ลูกเนี่ยนำมาสนับนโมคือจิตติประกาศกัมพูชีประจำไงยิ่งสภาพสมเด็จลาอมปีการซอกซ้ายหนึ่งซอยยลอมปีสิบเฮลุกซี่จินปิงตั้งปาริบัตขมายจานชิการิกุลหายบรรดาเมื่อคือจิตติเจสนาประกาศกัมพูชีเฮยุดน้ำเลือกลาอมปี ตาปัญหาเวียดนามได้ใจจีประเทศอันดับสำหรับการโฆษณาบัญชีหรือหายมันต่อมาที่กิจนิติเจสนาประกาศไปพบโลกยังสกมันเลือกลางอมปีอเมริกวีซีรีกำปองตายจุ่มร้อนอ่อยจนเลละหายอันนี้ที่เจสนาทราบว่าเดมินิทไงปุ่นนี้คือจีการิบจำจุดดอยแห่งดำจงกรายในการวิธีว่าเดมินิระบายยังคือจีนิติสกปรกเพียบนานาไม้ยังสกมันซุ่มเลือกลางอมปีจุ่มงื้อโอติส พฤติกรรมกัมพูชีประจำไทยเสียเพื่อระบอบประเทศนี้ตบได้จนแต่มีจำนวนจึงท่า ซีจินพิงอภิบาลกัจจติจันได้บานบอกปลายที่ภาษาขมายแต่บานทว่าการสับไซการปีไทยองค์กิมมัสซันมันนี้ในอาบิมิสันติเพียบสิเพื่อนี้บานจองกรองในอัตบอดระบอบลูกซีจินพิงในขนงจันลอปิคายวิจิกาชนำปีปอนดับปีดอกไข่มิถุนาชนำปีปอนดับบุญได้ในขนงนู้รูมิสันตรากัตธาจะกระได้บังกอบังฮันหนึ่งซาลิกาจุนปอจิดามในขนงสิเพื่อนี้กับบานเสพของได้องปีโกลการนายโนมสำคัญสำคัญ ในกลุ่มนโยบายอภิบาลกิจรัฐหนึ่งการกลุ่มกลุ่มนโยบายสุขมันหนึ่งกระดิ่งสังคมระบบประชาธิปไตยสามัญมัธยมบาลละอ้อสำหรับดอกสายปัญหาลุ่มบ้าแผนตีบังแฮนเพื่อสำหรับการอภิวัตเป็นไงนั่งมีเกียร์อภิวัตระบบประเทศจันต์ตอนนี้โซมินเจนลูกเนสดับเซกได้ริก้าได้รีบจำลองได้ยิ้มสุภา อวัยวะจีสมโนนุกือถ่าหาอวัยวานจีเมียนกาซับซายสิเพอร์ระบอบประมุขรัฐเจนในปฏิกรรมวิจีปีนี้ฮาวิตากรรมวิจีเตรยกคลำซาในสิเพอร์นี้หมอกอนุวัตในขนมนาคาอภิวัตปฏิระบอบครูนยางนานุลุกนิจรอนมนตรีฮุนเซนบานปนอนอนุซาดอลมนตรีริชกาเซนิสต์เอาโยกสิเพอร์นี้ตื่นอ่าน ขนมสวัสดีขนมส้มเลือกตึกเจ็ดไอกระดองลูกจนเตียวอ่อนลูกลูกใส่ขโมยขโมยยุ่งชุดสนิทสัตว์ต่อสมยกสืบเพื่อซีจิ้งปิงอาบิบาร์กิจปฏิจันติตักอ่านหายคัดคอมจำรันยกตุสนะล้อล้อเฉียดเทียบสั่งขนมกาปังรันอาบิบาร์กิจล้อสลับตักตานสถานอภิบนังปาริก้าอาบิวัดส่องกุ้มเศรษฐกิจกัมพูชี ลูกนิยุรัฐมนตรีฮุนเซนบานบัญชีปีอัตนัยในสิบเพลโลกซินจิงปิงท่าสิบเพลแสดงผีซีจิงปิงอภิบาลกิจปฏิจจ์นี่บานเราเลือกกำหนดจะสร้างวัดนังประโมกรมในสมรภูมิการเนี่ยสำคัญสำคัญระหว่างไฮดัมซีจิงปิงประเทศเนเธอร์แลนด์ได้ขนมรุกโกลกาครึสำหรับการอนุวัตคือจะโกลนโยบายสังคมนิยม อย่างพัฒนาการระบบปฏิจจ์นังเมียนกุลนำไหลซ้อมสอบนังส่งกลุ่มระบบประชิดชิดจันเชื่อแสดงดาวใบอัลตรีสไลต์ตรงนี้การแต่เมียนอาทิเพียบขนมสังกุมจันนังเลือกดำกลางกรรมรัฐในการดักหน่อธนาดักน้อมจันบานคัดค้อมไทยและซาสัจจรัตเพียบนังนำลาเพียบในการอนุวัตการนี้ระบบหลุด ลูกสนใจอภิบาลกรมเนตดำนางเรียกคณะปะสังกูเจียนความตรอออยอ่านสิบเพอร์ระบาลูกซีจินปิงได้ตามกากรสมกรระบาลูกเวียมเงินจำนวนละอเจียงสิบเพอร์ระบาอาตัยตะประเทศเนเธอร์แลนด์มาสิตง
ខ្ញុំយល់ថាខិតលោកប្រធានតេជោមិនដូចជាសិភៅក្រហមរបស់លោកប្រធានម៉ៅសេតុងទេដូច្នេះយើងមិនទៅជាមានការព្រួយបារម្ភទេយើងខ្ញុំធ្លាប់ចាំក្នុងសម័យឆ្នាំ60ហ្នឹងនៅតាមសាលារៀនចិននៅតាមនគរបាលរាជរដ្ឋាភិបាលរាជរដ្ឋាភិបាលពេលនោះបានអនុញ្ញាតឲ្យចិនកុម្មុយនីស្តស្បស្ដាយសិភៅក្រហមម៉ៅសេតុង ទៅមានពាក់មកសន្ទងអីគឺការអាននៅសិភៅបដិវត្តកុម្មុយនីសប៉ុន្តែសិភៅលោកស៊ីគឺមានសារៈសំខាន់ខ្ញុំថាគួរតែអានគួរតែដឹងព្រោះយន្តការនៃការកំចាត់អំពើពុករលួយនៅក្នុងប្រទេសចិនសព្វថ្ងៃជោគជ័យសម្បើមហើយធ្វើឲ្យប្រជាជនចិនគ្រប់គ្រងប្រទេសតៃជីយ៉ាងច្រើនលោកជាមនីរដ្ឋ ជាទូទៅខ្ញុំគិតថាការលើកឡើងនេះក៏គាត់លើកឡើងមិនខុសដែរព្រោះយើងឃើញថាក្នុងពេលដែលឯកឧត្តមសិទ្ធិគាត់ដឹកនាំឬក៏លោកប្រធានម៉ៅគាត់ដឹកនាំពេលនោះប្រជាប្រជាជនកំពុងតែញោមញីទៅដល់សង្គ្រាមទីតែយើងឃើញថាសង្គ្រាមលោកប្រធានមានចប់ហើយសង្គ្រាមត្រជាក់គឺបានចាប់ដើមនៅក្នុងពិភពលោកហើយជាមួយគ្នានេះដែរគឺប្រទេសចិនកំពុងតែស្ថិតនៅក្នុងភាពមួយដែលយើងថាភាពមួយខ្វះខាតឬក៏យើងនិយាយថានៅក្នុងស្ថានភាពក្
វាកាន់តែខ្លាំងទៅខ្លាំងទៅណាទាំងនយោបាយសេដ្ឋកិច្ចហើយឥឡូវនេះយើងឃើញថាពលរដ្ឋចិននៅក្នុងប្រទេសខ្មែរយើងនេះក៏មានចំនួនកាន់តែច្រើនដែរបើតាមយើងមើលទៅបាទអញ្ចឹងមកការផ្សព្វផ្សាយអំពីនៃតំបន់ចិននេះខ្ញុំមើលទៅមិនខុសគ្នាពីស្អីកាលពេលដែលសម្ដេចតានៅមាននេះ ក៏ជិះនិយាយអំពីរឿងដំណើររឿងរបស់លោកសៀវភៅចិនកាលជំនាន់នោះគឺលោកជួយឡាយរឿងថូជីមិញអីនេះគឺសិតតែជារឿងដែលមេដឹកនាំខ្មែរធ្លាប់យកមោទនភាពនៃមហាមិត្តកុម្មុយនិស្តយកមកប្រើសកម្មនោះគឺមិនទាន់មានជាភាសាខ្មែរអីណាប៉ុន្តែនៅក្នុងការប្រជុំផ្សេងៗនេះគឺច្រើនតែមាន ការយកមកសបស្រាយនៅអតិពលនៃមេដឹកនាំចិនយកមកបាទលើចំណុចនេះលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាឲ្យដឹងដែរថាវាជាការបង្ហាញពីការវិវត្តថ្មីនៃនយោបាយរបស់ចិនដែលខុសប្លែកពីអតីតកាលដល់កម្ពុជា នៅក្នុងនានាការឬក៏ថាភូមិសាស្ត្រនយោបាយចិនក៏ចង់មានអធិពលមកអាស៊ីអាគ្នេយ៍នឹងដែរជាពិសេសគឺប្រទេសក្នុងសហគមន៍អាស៊ាននឹងទីមួយទីពីរអ្វីដែលចិននិយាយថាមានការថាជាសភៅមួយរបស់ចិនទីនេះគ្រាន់តែជាការដែលចង់បង្ហាញអំពីការស្វែងយល់អំពីគោលនយោបាយឬក៏តកតងជាមួយនឹងថា ការវិវត្តថ្មីនៃនយោបាយរបស់ចិនពីព្រោះអីប្រទេសមហាអំណាចអាមេរិកនិងបណ្ដាប្រទេសជាសម្ព័ន្ធមិត្តដូចជានៅខាងអឺរ៉ុបឯកតាមហ្នឹងគេបានយកអាណាធិបតេយ្យថាបតៃខាងបាល់កៃឡអូឯកូនហើយមួយគ្នានោះណាចិនដោយសារតែចិនបានដកខ្លួនចេញពីបកគុំនេះតែមានមេដឹកនាំជាសៀវនឹងការពីអតីតកាលចិនក៏ចង់ចាប់តែបង្ហាញអធិពលឯកបកគុំនេះរបស់ខ្លួនដែរ លោកជាមនីរិទ្ធសង្ខេបខ្លឹមសារខ្លះៗពីក្នុងសៀវភៅលោកស៊ីជីនពីងដោយលើកយកចំណុចសំខាន់ៗចំនួន4មកនិយាយ ថ្ងៃទី 1 ខែតុលា 1949 មកចិនគឺជាប្រទេសប្រកាន់ខ្ជាប់នៅរបបនយោបាយបែបកុម្មុយនីស្ត
ในขนมในยุคนั้นคือจับปิดชั้นมาปอนบุบบุรุษใจสมบูรณ์มันต้องไปจากบ้านนี้ประเทศจีนดึกใจใบเดิมคันคือตีมวยคือดึกใจระบบกาลมะที่เนี่ยประเทศตามมาเรียนมาละที่ในสังคมนิยมอีกที่คือดึกใจระบบโลกมาจากตรงและที่ประเทศในประเทศระบบประเทศจีนตีมวยอีกที่คือดึกใจระบบโลกเป็นสิ่งที่ได้รับการลังนำไปช่วยกำลังขนมเศรษฐกิจส่วนประเทศจีนในช่วงชั้นมาปอนบุบบุรุษใจสมบูรณ์ไปดึกใจทางไปทางนี้คือ การคือมวยทำไปตัวอย่างไม่อาบวัดประเทศจันทร์ได้ยกไปเชื่อประเทศจันทร์คือเชื่อมูลค่าหรือก็เชื่อเอาไปเชื่อประเทศจันทร์มีสิ่งใดตกหรือก็มีลักษณะมวยได้ยิงทางตัวบ้านเลยพอไปย้อนไปจันทร์บ้านในขนมจีนหรือในระบบกวดโลกเชื่อมนิรัตมันต่ออีกที่คือตัวอย่างไม่เอาไปพบโลกแต่ปีพบปะทว่าเรารุ่งเรื่องหรือว่าประเทศจันทร์ประจำอย่างในได้ยิงก็เคยทา ฉันก็มีบทความแต่มีระยะเป็นประมาณ5 ปีในบทความนี้ก็เรื่องปัญจาริสอันฝ่ายที่จงเป็นผู้พบโลกของแรกในขนมยาปีประมาณ5 ปีจงกรอนี้คือการริจมราหรือการต้องการในจิตฐานคงชื่อจิตกรรมด้วยจะจมรุ่นในการเลือกจิตเมียนการใจอุ่มเล็กในบทความฉันจูนต่อไปพบโลกจงในที่ปีนี้ได้ก็มีนิทานต้องบทความนี้คือปฏิจจ์ก็จ้องบ้านเอาปฏิจจ์ประจันมันสกอลที่บทความระบบประเทศใดใดในที่ไม่ คือการสอบไส้หรือก็การจมรุ่นเอาจลนาในยุทธศาสตร์สายกวาดมวยเคลื่อนมวยมาชิกตามวยนำไปช่วยยังไม่เอาปีพบโลกถึงมูลในการรุ่มรุ่งในจมูกเนี่ยโดยสังเกตสาวไปจมีดเนี่ยคือจะตัวบันพ่อไปย่อยในการจมรันในเศรษฐกิจได้เจียมไส้คือเศรษฐกิจบอกปฏิจจ์เดี๋ยวมันดังทางในเดียวปฏิจจ์ริมรันมาเศรษฐกิจในบรรดาปฏิเนี่ยเนี่ยคือไส้คือมัตเจชนก็จะรู้ว่าพ่อไปย่อยจิตรันของนั้น ភាពលេចធ្លោរបស់ប្រធានាធិបតីចិនស៊ីជីងពីងគឺការបង្ក្រាបអំពើពុករលួយប្រកបដោយប្រសិទ្ធភាពលើចំណុចនេះត្រូវបានលោកសុនឆៃកត់សម្គាល់ដែរដោយធៀបទៅនឹងស្ថានភាពប្រឆាំងអំពើពុករលួយនៅកម្ពុជា យើងឃើញការប្រឆាំងអំពើពុករលួយនៅស្រុកយើងគឺធ្វើរបៀបលេងតើក្រាន់តែរំខានទៅដល់គណៈបកប្រឆាំងហើយចាប់មនុស្សតូចតាចនៅប្រទេសចិនគេចាប់រហូតដល់ថ្នាក់ដឹកនាំកំពូលតែប្រព្រឹត្តអំពើពុករលួយខ្ញុំថាបើក្រាន់តែអានហើយលោកស៊ីមិនមានឆន្ទៈនយោបាយពីថ្នាក់ដឹកនាំកំពូលនៅកម្ពុជាក្នុងការកម្ចាត់អំពើពុករលួយពីថ្នាក់លើទេ สำอางปิดสระเลยแต่แฟนปกติลุยในโครงการปิดเตะการอ่านที่เธอลุ้นซีมันเกี่ยวประโยชน์มันมีประโยชน์อย่างไรที่บ้างลูกซอนเจย์อดังบรรทายมท้าเบียจีเรื่องเชี่ยวมันรวยได้ท้าโปรตีจิมัตระบอบจันโดยจีกอมบุเชียจีน้ำแต่งช่วยใจรมเล็กในโกลกมนัดเมดักนอมจัน อินโดยังคือแนวทางการเกิดหรือภาษาดัชนีการสำหรับภูมิต่างนโยบายนั่งทำใบเธอเรียนเอาประเทศใดที่มัดระหว่างประเทศในช่วงสอบสายปีโกลกมนัดประมาณไม่ถึงหลักจันทร์ที่ได้ประเทศแต่บ้านจิมโดยติดจันทร์จานโดยที่คำเชียร์นั่งอินโดยในโครงการรวมสอบสายของที่หลักที่เรื่องการทางนโยบายทำไมไม่หลักจันทร์นะ ยังคิดจะคำท้าไว้ได้ประเทศที่มันหรือว่าท่านแต่เจอมหาเมื่อระหว่างยันนั่งหนึ่งอาจจะเสียเงี้ยตัวสับไซต์ของที่โกงการไปไหนนั้นตัวอย่างน่ะโลกเชียร์มันนิรันดร์โยธากาบสับไซต์สิบเพลโลกเสียจริงๆในปีนี้คือจิตภายในมวยพอดีจมลอยสมาร์ตได้บรรทายมเทียดเลือกไว้ดาวคอมบิเชียบานหนึ่งกำปองถือ จะเปรียบเรียบเมื่อเดิมซ้อมซ้อมให้เงินกอลเวียเกียร์ตุนรายการไอกอลเปรียบเรียบเมื่อเดิมทันทีอันนี้คือกรณ์แต่จิกาแทนในการยุ่งดังปูปัจจุบันนี้ยืมมาอันวัดรู้จะเฮ้ยมาแต่เลยปัญหาของนายตุนรุ่งหรือก็ปัญหาเสพจอมในกูการหรือก็เกิดอวัยวะนี้เนี่ยชิปเซ่ไปหยิบกิจกรรมที่กระดาษที่ในยุทธศาสตร์ตะกอนมาดำเนินการที่ไปหรือว่าในจู่บ้านในกำปองแต่ช่วยไอปฏิกรรมที่เกิดตัวบางหรือพิบริบรันยิ่งขึ้นหาปฏิกิริยาปฏิกรรมที่ก็เรื่องสามัญในข
ហើយក៏មានការជួយសហការមួយជួយប្រធានទីទឹកស្អាតខ្លាធ្វើវាជាឯកសារយោងមួយដើម្បីឆ្លងមិនចាំងឬក៏អាចធ្វើជាការមួយដើម្បីជំរុញយ៉ាងណាឲ្យប្រទេសយើងឬក៏ប្រជាប្រជាជនក៏ទទួលបានផលកាន់តែច្រើនហើយនឹងរៀងរួមគ្នាមិនក៏តាំងចិត្តនឹងអភិវឌ្ឍជាតិឲ្យវាមានលក្ខណៈខ្លាំងក្លាឬក៏រុងរឿងដូចនឹងប្រទេសចិនផងដែរ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS សានូហ្វីជាក្រុមហ៊ុនឱសថឈិនមុខគេនៅប្រទេសបារាំងផ្ដល់ដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ
ក្រុមយុវជនយុវនារីខ្មែរម៉ាស៊ីនទឹកក្តៅម៉ាករីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកក្រុមហ៊ុនយូនិករ៉េភីងជំនាញខាងបិទការពារថ្នាំយានយន្តបិទកញ្ចក់កាត់បន្ថយកម្ដៅក្នុងយានយន្តនិងអាគារសូមតេតតងលេខទូរស័ព្ទ 0853 749 963 หรือ 012 210 934 ការប្រឡែងលេងជាមួយនឹងបញ្ហាវៀតណាមគឺជារឿងរសើបដ៏សែនគ្រោះថ្នាក់នេះគឺជាការដាស់តឿនរបស់រាជរដ្ឋាភិបាលកម្ពុជាដែលអះអាងថាបញ្ហាវៀតណាមគឺជាសំណុំរឿងដែលត្រូវអ្នកនយោបាយជួយរំញោមនិងអ្នករើសអើងជាសះយកធ្វើជាចំណាប់ខ្មាំងដើម្បីគៀងគររកការគ្រប់គ្រងសម្លេងឆ្នោតដូច្នេះនៅពេលបោះឆ្នោតខាងមុខនេះតើបញ្ហាវៀតណាមនៅតែជាប្រធានបទសម្រាប់ការឃោសនាហើយតើគេត្រូវដោះស្រាយបញ្ហាជនជាតិវៀតណាមនេះដោយរ
ប្រជាជាតិទាំងពីរបានកកកើតឡើងរាប់សិបចំនួនមកហើយប្រជាជាតិទាំងពីរបានកាប់សម្លាប់សងសឹកគ្នាទៅវិញទៅមកហើយតមកទល់នឹងសពថ្ងៃក៏នៅតែមើលមុខគ្នាមិនត្រង់នៅក្នុងចំណោមប្រជាជនមួយចំនួនប៉ុន្មានទស្សវត្សចុងក្រោយនេះអ្នកនយោបាយចំនួនថ្មីក៏នៅតែបន្តជីកកកាយដំណើរចាស់ ការដែលអ្នកនយោបាយខ្មែរតែងតែយករឿងនេះសម្រាប់ឃោសនាគឺដើម្បីប្រជាប្រិយភាពនិងស្ដាយអខឿនថាពួកគេគិតគូរស្នេហាជាតិនិងស្នេហាទឹកដីក៏ប៉ុន្តែរឿងជាតិសាសន៍រឿងទឹកដីវៀតណាមកម្ពុជាគឺជាបញ្ហាដ៏រសើបណាស់ព្រោះថាវាបង្កឲ្យមានការស្អប់ខ្ពើមជាតិសាសន៍និងញុះញង់ឲ្យមានភាពចលាចលហិង្សាក្នុងសង្គមនិងដែលជានិច្ចកាលតែងតែនាំទៅរកភាពតានតឹងនិងអសន្តិភាពសាធារណៈ ចំពោះរដ្ឋាភិបាលខ្មែរការប្រឡែងលេងជាមួយនឹងបញ្ហាវៀតណាមដើម្បីតែគេងចំណេញសន្លឹកឆ្នោតគឺជាការខ្វះការទទួលខុសត្រូវដ៏សានគ្រោះថ្នាក់នេះគឺជាខ្លឹមសារជាសាររវាងនៅក្នុងសេចក្តីផ្សាយបំភ្លឺរបស់ក្រសួងការបរទេសកម្រាស់15ទំព័រចុះផ្សាយការពីម្សិលមិញសេចក្តីផ្សាយបំភ្លឺរបស់ក្រសួងការបរទេសក៏សបញ្ជាក់ឲ្យឃើញដែរថានៅស្ទើរតែគ្រប់ការឃោសនាបោះឆ្នោតតាំងតែពីឆ្នាំ1996 អ្នកនយោបាយដែលប្រឆាំងរដ្ឋាភិបាលមួយចំនួនគឺតែងតែថ្លែងសាររើសអើងជាតិសាសន៍ជាពិសេសចំពោះជនជាតិវៀតណាមនៅពេលឃោសនាបោះឆ្នោតឆ្នាំ1996កើតសប្រាំបីគឺមានការបញ្ឆេះកំហឹងរើសអើងជាតិសាសន៍ប្រឆាំងវៀតណាមរហូតដល់វាយប្រហារសម្លាប់ជនជាតិវៀតណាមនិងដុតស្ទូបមិត្តភាពកម្ពុជាវៀតណាមថែមទៀតផងក្រោយមកក៏មានការញុះញង់នាំប្រជាជនសាមញ្ញទៅដកបង្គោលព្រំដែនកម្ពុជាវៀតណាមហើយក៏មានផងដែរនៅពេលក្រោយមក ការដុតទង់ជាតិវៀតណាមនៅកណ្ដាលទីក្រុងភ្នំពេញចំណែកឯការឃោសនាបោះឆ្នោតឆ្នាំ2013កន្លងទៅនេះសន្ត្រកថារបស់អ្នកនយោបាយខ្លះដែលដៀមដាមពលរដ្ឋវៀតណាមក៏នៅតែជាទីពេញនិយមត្រង់ចំណុចនេះអ្នកវិភាគនយោបាយមួយចំនួនគិតថាប្រសិនបើអ្នកនយោបាយខ្មែរនៅតែប្រកាន់គំនិតជាតិនិយមឬអើងប្រកាន់ជាតិសាសន៍ទីនោះការបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខ នឹងការបោះឆ្នោតជាតិនៅឆ្នាំក្រោយក៏នឹងនៅតែមានការឃោសនាដែលនាំឲ្យមានការស្អប់ខ្ពើមជាតិសាសន៍ដដែលយ៉ាងណាមិញអ្នកនយោបាយនឹងនៅតែយករឿងនេះជាប្រធានបទសំខាន់សម្រាប់ការឃោសនារបស់ខ្លួនប្រសិនបើអ្នកគ្រប់គ្រងនៅតែនិយមចង់ស្ដាប់និងប្រសិនបើពួកគេនៅតែមិនទាន់រៀងជំរះគំនិតជ្រុលនិយមប្រកាន់ជាតិសាសន៍នោះទេយ៉ាងណាក៏ដោយ ការដោះស្រាយបញ្ហាវៀតណាមនៅលើទឹកដីខ្មែរក៏ជាបញ្ហារសើបនិងស្មុគស្មាញណាស់ដែរស្មុគស្មាញក៏ព្រោះថាវៀតណាមមានតាំងតាពីសម័យអាណានិគមបារាំងសម័យសង្គមរាស្ត្រនិយមនិងរឹងរឹតតែការឡើងថែមទៀតក្រោយការដួលរលំនៃរបបខ្មែរក្រហមចូលគំនិតថារដ្ឋាភិបាលសាធារណរដ្ឋប្រជានិមិត្តកម្ពុជាដែលក្រោយមករដ្ឋកម្ពុជាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធបំផុតជាមួយរដ្ឋាភិបាលសង្គមនិយមវៀតណាម ស្របពេលដែលមានសកលភាវូបនីយកម្មនិងសេរីកម្មសេដ្ឋកិច្ចការធ្វើដំណើរចិញ្ចូវទៅវិញទៅមកការស្នាក់នៅនិងធ្វើការគឺជារឿងជាបំផុតអាស្រ័យហេតុនេះបើគ្រាន់តែគិតពីការកំណត់អត្តសញ្ញាណនិងជំរឿនរបាយប្រជាសាស្ត្រក៏ជារឿងស្មុគស្មាញមួយណាស់ទៅហើយព្រោះថាជាតិសាសន៍វៀតណាមបានចាក់ឫសគល់ក្នុងសង្គមយ៉ាងជ្រៅណាស់ទៅហើយនៅក្នុងសហគមន៍ខ្មែរហើយក៏ទំនងមាននៅក្នុងប្រព័ន្ធរដ្ឋបាលខ្លះផងក៏ប៉ុន្តែគេពុ
ำรับตุ่มเละตึกตุ่นเละโดยจำนวนล้นนอลบานุตี
ព្រោះថាវិជាការរំលោភសិទ្ធិមនុស្សនិងគោលការណ៍មនុស្សធម៌ផងផ្ទុយទៅវិញបញ្ហាជាតិសាសន៍បរទេសរស់នៅលើទឹកដីខ្មែរគឺជាបញ្ហារួមរបស់ជាតិហើយដែលត្រូវដោះស្រាយដោយមានយុទ្ធសាស្ត្រច្បាស់លាស់និងយ៉ាងប្រយ័ត្នប្រយែងបំផុតហើយវាត្រូវកើតចេញពីឆន្ទៈរួមរបស់អ្នកនយោបាយខ្មែរគ្រប់ភាគីការមានឆន្ទៈដោះស្រាយបញ្ហារួមរបស់ជាតិនេះគឺមិនគ្រាន់តែចាប់ចែងពីបញ្ហាពលរដ្ឋបរទេស នៅលើផ្ទៃដីប្រទេសឲ្យរួចស្រួលបួលប៉ុណ្ណោះទេតែនឹងកាន់តែមានវិធានការរឹតបន្តឹងតាមច្រកព្រំដែននិងការអនុវត្តច្បាប់សញ្ជាតិថានទៀតទន្ទឹមនេះការផ្ដើមកែប្រែផ្នត់គំនិតពលរដ្ឋខ្មែរម្ចាស់ស្រុកក៏សំខាន់ណាស់ដែរនៅក្នុងការបើកចំហជិតគំនិតចង្អៀតចង្អល់ប្រកាន់ពូជសាសន៍និយមព្រោះថាប្រទេសទាំងពីរនៅជិតរបងខាងជាមួយគ្នានិងនៅក្នុងតំបន់អាស៊ានដូចគ្នាដូច្នេះ ពលរដ្ឋទាំងពីរគួរតែរស់នៅប្រកបដោយរបងសន្តិភាពជាមួយគ្នាទស្សនៈព្រឹត្តិការណ៍ពិភពលោកដោយធ្វើខ្លួនជាបងធំហ៊ានថាហ៊ានធ្វើហ៊ានតាកម្លាំងបាយរដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំកំពុងធ្វើឲ្យចិនមានការភ័យអើខ្លាំងនិងធ្វើឲ្យចិនរស់នៅក្នុងភាពសង្ស័យ សង្ស័យខ្លាចក្រែងវ៉ាស៊ីនតោនប្រើវិធីតែមួយប្រសិនបើកូរ៉េខាងជើងរបស់លោកគីមចុងអ៊ុនហ៊ានបង្កហេតុជាថ្មីទៀតហើយអ្វីបានជាចិនត្រូវលេឡាជាងគេយើងស្ដាប់ការថាទីបាយរបស់អៀងសុកមិញតាមទម្លាប់របស់ព្យុងយ៉ាងតែងតែផ្កើនដាក់ចក្រពត្តអាមេរិកនិងកូរ៉េខាងត្បូងជាបងប្អូនគូសត្រូវនឹងគ្នាចំពោះសមយុទ្ធប្រចាំឆ្នាំធ្វើឡើងជារៀងរាល់ខែមេសាសមយុទ្ធក្នុងទឹកផងលើគោកផងខ្លះឋិតនៅចម្ងាយតែប្រមាណប
ដែលបានប្រតិកម្មជាសេអ៊ូលនិងវ៉ាស៊ីនតោនជាមួយនឹងការបាញ់មីស៊ីលបាលីស្ទិកចំនួន7គ្រាប់ចុះនៅឆ្នាំនេះក្រោយពីការបាញ់មីស៊ីលដោយភ្នាក់ផ្អើររបស់អាមេរិកលើស៊ីរីម៉ូបរិយាកាសមិនមែនដូចពីមុនទៀតឡើយតើគីមចុងអ៊ុននិងបញ្ចេញប្រតិកម្មយ៉ាងដូចម្តេចទៅដើម្បីអបអរខួបកំណើតជីតាដែលជាបិតារបស់កុម្មុយនីសនិងដើម្បីសងសឹកការធ្វើសមយុទ្ធ ថាប្រមុខដឹកនាំកូរ៉េខាងជើងនឹងហ៊ានបញ្ចេញទង្វើបង្កហេតុជាថ្មីដើម្បីបានទទួលទណ្ឌកម្មបន្ថែមឬក៏ដើម្បីបានទទួលថ្មងពីអាមេរិកទេអាមេរិកអាចលែងមួយផាំងលើស៊ីរីតើហ៊ានលែងជាមួយអាស៊ីដែរឬអត់សម្រាប់អ្នកវិភាគសេចក្តីសម្រេចរបស់រដ្ឋបាលលោកដូណាល់ត្រាំវាយប្រហារស៊ីរីប្រៀបដូចជាព្រួយមួយបាញ់បានសត្វពីរដែលជាសារមួយចង់ព្រមានផ្ញើទៅកាន់ចិនផងនិងទៅកាន់កូរ៉េខាងជើងផង លោកត្រាំជាប្រធានាធិបតីដែលពិបាកស្មាននិងដែលមិនញញើតប្រើអាវុធមីស៊ីលចរិតបែបនេះពិតណាស់ថាបានធ្វើឲ្យចិនភ័យខ្លាចពីព្រោះពីមុនមកនៅចំពោះមុខមហាអំណាចដ៏មានហេតុផលដូចយ៉ាងលោកអូបាម៉ានិងលោកអាបេនៅជប៉ុនចិនតែងតែមានអារម្មណ៍ថាអាចញាក់ខ្សែល្បែងជានិច្ចចុះពេលនេះតើកូរ៉េខាងជើងអាចនឹងខ្លាចទៅជាចំណុចដៅថ្មីរបស់អាមេរិកឬគ្មានចម្លើយពិតទេ ប៉ុន្តែរដ្ឋមន្ត្រីការបរទេសអាមេរិកបានប្រាប់រួចហើយតាំងពីខែមិនិនាថាជាជម្រើសយោធាបានលាកដាក់នៅលើតុហើយនយោបាយអត់ធ្មត់របស់អាមេរិកសម័យលោកអូបាម៉ាក៏ត្រូវបានបិទបញ្ចប់ចំនួនយោធាគឺជាសេណារីយ៉ូមួយប្រសិនបើព្យុងយ៉ាងហ៊ានដំឡើងកម្រិតគម្រាមកំហែងនុយក្លេអាររបស់ខ្លួនអាមេរិកមិនទុកពេលឲ្យកូរ៉េខាងជើងក្អេងក្អាសម្រាប់កម្មវិធីបាលីស្ទិកអន្តរជាតិដែលអាចបាញ់ដល់សហរដ្ឋអាមេរិកឡើយ ក៏ប៉ុន្តែបញ្ហានៅត្រង់ថាវិបត្តិកូរ៉េខុសពីស៊ីរីអាមេរិកពិបាករកលេសបន្តណាមួយសម្រាប់ធ្វើការវាយប្រហារនិងធ្វើអន្តរាគមន៍ណាការវាយប្រហារដើម្បីជាកិច្ចការពារគឺជាគម្រើសដ៏គ្រោះថ្នាក់បំផុតនិងស្មុគស្មាញពីព្រោះបើដៅទៅលើមជ្ឈមណ្ឌលនុយក្លេអ៊ែរវានឹងអាចមានផ្ទុះមហន្តរាយអាតូមិកអាមេរិកអាចដៅលើមូលដ្ឋានបង្ហោះមីស៊ីលតែនៅក្នុងប្រទេសជិតខាងមិនយល់ស្របពីព្រោះគេដឹងយ៉ាងច្បាស់ថាកូរ៉េខាងជើងអាចតបវិញបានវាយលើកូរ៉េខាងត្បូងនិងជប៉ុនដែលសុទ្ធតែមានប្រជាជនរស់នៅច្រើនកកកុញមីស៊ីលបំក្បាលគីមីអាចបង្កមហន្តរាយធំធេងណាស់ព្យុងយ៉ាងទំនងជំនាញពង្រាយមីស៊ីលនៅពេញផ្ទៃប្រទេសហើយជើងទម្របាញ់អាចបង្ហោះចេញពីយានយន្តធ្វើបំលាស់ទីបានទៀតដែលរឹតតែពិបាកចាប់និងកំចាត់ ហេតុដូច្នេះហើយបានជាកូរ៉េខាងត្បូងនិងជប៉ុនត្រូវតែព្រួយបារម្ភខ្លាំងមិនចង់ឃើញអាមេរិកវាយព្យុងយ៉ាងទេឯចិនក៏ដូច្នោះដែរចិនមិនចង់ឃើញឡើយក៏ប៉ុន្តែតើលោកស៊ីជីនពីងមានប្រតិកម្មយ៉ាងណាព្យុងយ៉ាងនិងប៉េកាំងគឺជាបងប្អូនមានមនោគមវិជ្ជានយោបាយដូចគ្នា
ចិននិងកូរ៉េខាងជើងបានជួមជាប់គ្នាដោយចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការចុះហត្ថលេខានៅឆ្នាំ1661ចែងឲ្យជួយគ្នាទៅវិញទៅមកក្នុងករណីមាននរណារងការវាយប្រហារចិនធ្លាប់រងគេចិត្តណាស់ដែរនៅពេលឃើញកូរ៉េខាងជើងសារល្បងមីស៊ីលក៏ប៉ុន្តែមិនដល់ថ្នាក់ត្រូវប្រថុយប្រថាននិងគ្រោះបាត់បង់កូរ៉េខាងជើងឲ្យអាមេរិកមកគ្រប់គ្រងឧបទ្វីបកូរ៉េតែមួយឡើយក៏ប៉ុន្តែពេលនេះនៅស្ងៀមកូរ៉េខាងកើត คลาดอเมริกาบอลลูกทรัมป์ทั่วสกามาเพียบในไอ้ปีปรุนเนตไงนี้ลูกทรัมป์บ้านกรมเรียมจิตทำไมมาโดนเตี้ยให้ดิฉันหายบ้านเชียเปกังมันบังอองนึกมันจูนเปสกะจูนปีเซรบอกล้วนเตยซีอูลโดยบ้านพร้อมเพรียงสัญญาบัญชีสกามาเพียบคลั่งรุมเนียประช่างนงกเรคางจึงนิเวียดักจินจูนไรชุงทมอปีกเรเตยกันจันเตอร์บ้านชรานเอาตลอดตัววิ่ง สังคมท้าตรงเวอร์บอชันนี้อาจตบกลมอ้อยอเมริกาบอลลูกทรัมป์จะรอดทัวร์สกามาเพียบเพียบไอ้แบบโดยการในซีรีส์บานก็ปันตายแต่พยงยาระบอกคิมจุงอุนหนึ่งสดับเจนโดยมุนเปียรือก็อย่างนะในไทยนี้กเรคางจึงบานประกาศเกินอย่างฉบับฉบับถ้าพยงยางเตรียมทัวร์สังเกตตามได้อเมริกจังบานกเรคางจึงบานอันเจออยากกระแสดุยหายในไทยติดดับปรามมีซาแต่ดับใบหมกสดับสนิทรึก็ดับใบบงอุดกับใบมีซิลหนึ่งเลยเคลีย ទស្សនៈសារព័ត៌មានតានៅថ្ងៃនេះកាសែតស្រុកខ្មែរបានចុះផ្សាយរឿងអ្វីខ្លះយើងស្ដាប់ហើយយល់ដំរបាយការណ៍បំភ្លឺប្រាប់ការពិតរបស់ក្រសួងការបរទេសពីម្សិលមិញត្រូវកាសែតនៅក្នុងស្រុកនៅថ្ងៃនេះចុះផ្សាយប្រងព្រឹត្តកាសែតកម្ពុជាថ្មីដែលស្និទ្ធនឹងរដ្ឋាភិបាលបានយករឿងនេះជាប្រធានរឿងធំដាក់នៅក្របមុខរបស់ខ្លួនតែម្ដងដែលបញ្ជាក់ថាក្រសួងការបរទេសកម្ពុជាបង្ហាញចរិតសហរដ្ឋអាមេរិកដែលចង់ឲ្
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីដែលមានការបោះឆ្នោតជ
ដែលធ្វើនយោបាយរបស់ខ្មែរខ្លះដែលធ្វើនយោបាយប្រជាភិថុតជាតិនិយមជ្រុលជាជនរើសអាងពូសាមិនជឿទៅលើការសម្លាប់រង្គៀលដល់ខ្មែរក្រហមបែរជាត្រូវទទួលការគ្រប់គ្រងពីបរទេសលោកខាងលិចមួយចំនួនដែលកាន់លទ្ធិប្រជាធិបតេយ្យទៅវិញ ចំណែកកាសែតខេមបូឌៀដេលីដែលមានពីភាសាវិញមិននិយាយរឿងនេះជាភាសាខ្មែរទេតែអត្ថបទជាភាសាអង់គ្លេសបានសរសេរសម្ដីនយោបាយវត្ថុម្នាក់ដែលបង្ហាញពីគំនិតថាវិជាការពិតការស្អប់ខ្ពើមប្រកាន់ពូជសាសន៍គឺនៅតែបន្តកើតមាននៅក្នុងចំណោមអ្នកនយោបាយខ្មែរហើយអ្នកនយោបាយនោះព្យាយាមអនុវត្តផ្សព្វផ្សាយគំនិតរបស់ខ្លួន ខោពីគេឯងកសែតភ្នំពេញប៉ោះបញ្ចេញទស្សនៈថារបាយការណ៍របស់រដ្ឋាភិបាលនេះគឺចេញមកដើម្បីការពារខ្លួនចំពោះមុខការរិះគន់របស់សហគមន៍ជាតិនិងអន្តរជាតិនាពេលកន្លងមកចំពោះកសែតភ្នំពេញប៉ោះបើទោះបីជារបាយការណ៍នេះមានចំណងជើងថាប្រាប់ការពិតក្តីតែរដ្ឋាភិបាលគ្មានចេតនាទទួលស្គាល់ការពិតឡើយហើយតែងតែរកលេសដោះសារ ចំណែកកាសែតខ្មែរតាមវិញអត់ផ្សាយជាភាសាខ្មែរទេនៅថ្ងៃនេះតែអត្ថបទអង់គ្លេសសរសេរពាក់ព័ន្ធទៅនឹងរឿងនេះដោយយកទៅដាក់ក្រុមមុខតែម្ដងដោយបញ្ជាក់ថាក្រសួងការបរទេសចេញមុខរិះគន់ចំពោះការរិះគន់បែបកុហកនាពេលកន្លងមកចេញពីប្រធានរឿងនេះកាសែតខ្មែរចាប់អារម្មណ៍សរសេរផ្សាយពីការសម្ពោធសៀវភៅរបស់ប្រមុខរដ្ឋចិនកម្ពុជាថ្មីសរសេររឿងនេះយ៉ាងវែងអន្លាយដោយឧតសរសើរមហាយជនត្រាប់តាមប្រសាសន៍របស់លោកនាយករដ
ការគ្រប់គ្រងនយោបាយអភិបាលកិច្ចការគ្រប់គ្រងនយោបាយសុបិននិងក្តីសង្ឃឹមការផ្ដល់ដំណោះស្រាយចំពោះបញ្ហាលំបាកដបាក់និងផែនទីចងអល់បង្ហាញផ្លូវសម្រាប់ការអភិវឌ្ឍវែងឆ្ងាយជាមួយគ្នានេះរដ្ឋសមីកម្ពុជាក៏សរសេរស្រដៀងគ្នានេះដែរតែបើនិយាយឲ្យខ្លីរដ្ឋសមីកម្ពុជាយល់ឃើញថាសៀវភៅស៊ីជីពីងគឺផ្ដោតទៅលើការពង្រឹងកិច្ចការអនុភាពបពវត្តចិនដែលចាក់គ្រឹះ 5000 ឆ្នាំមកនេះផ្ទុយពីគេឯងបន្តិចកសែតភ្នំពេញប៉ុស្តិ៍ក្រៅពីចោះយកសម្ដីសំខាន់សំខាន់របស់លោកហ៊ុនសែនភ្នំពេញប៉ុស្តិ៍ប្រាប់សាររបស់អ្នកវិភាគថាកម្ពុជាមិនត្រូវគ្រប់គ្រងប្រទេសណាមួយផ្កាប់មុខនោះទេត្រូវពង្រឹងសេដ្ឋកិច្ចនិងនយោបាយរបស់ខ្លួនបើយើងពឹងតែប្រទេសមួយយើងនឹងទទួលឥទ្ធិពលពីប្រទេសនោះហើយរីឯកសែតThe Cambodia Daily វិញទាំងខ្មែរនិងអង់គ្លេសគ្មានចាប់អារម្មណ៍សរសេររឿងនេះអ្វីបន្ត
ក្រៅពីរឿងធំៗទាំងនេះកសែតនៅក្នុងស្រុកនាំគ្នាសរសេរជុំវិញប្រធានបទបនចូលឆ្នាំថ្មីកសែតដែលស្មីកម្ពុជាប្រាប់ថាខេត្តនៅភាគឦសានបានត្រៀមខ្លួនល្អជាងគេដើម្បីទទួលភ្ញៀវទេសចរឲ្យបានច្រើនជាងឆ្នាំមុនកសែតភ្នំពេញបង្វិញបានផ្តិតរូបគោមផ្កាយដាក់លក់ប្រងព្រាតនៅផ្សារអូរស្័យដែលបញ្ជាក់ថាអាញាធរជំរុញឲ្យមានការរៀបចំកម្មវិធីកំសាន្តតែកុំឲ្យខុសប្រពៃណី ចំណែកកសែតកសន្តិភាពវិញបានដាក់រូបថតយុវជនខ្មែរលេងល្បែងកំសាន្តបោះអង្គញ់វាយក្អមចាប់កូនខ្លែងយ៉ាងប្រុងប្រៀតតែកសែតនេះបានដាក់ចំណងជើងអត្ថបទថាយុវជនសម័យថ្មីមិនសូវចាប់អារម្មណ៍លេងល្បែងប្រជាប្រិយខ្មែរទោះបីជារូបភាពក្បត់ចំណងជើងបន្តិចក្តីតែបើតាមការសង្កេតរបស់កសែតកសន្តិភាពនៅក្នុងយុគសម័យបច្ចេកវិទ្យាដ៏ទំនើបនេះយុវជនហាក់មិនសូវអើពើលេងល្បែងប្រជាប្រិយខ្មែរកំសាន្តនៅក្នុងឱកាសបុណ្យចូលឆ្នាំថ
ដែលមានសក្តានុពលខ្លាំងក្នុងការជួយឆ្នាំថ្មីខាងមុខនិងនាំមកនៅលាភសំណាងឬមានគ្រោះមហន្តរាយគ្រោះមហន្តរាយនោះគឺអាចមានសង្គ្រាមមានគ្រោះទឹកជំនន់និងគ្រោះទុរភិក្សបើមិនដូច្នោះទេគឺសំណាងដែលអាចដាំជេកបានទិន្នផលខ្លាំងហើយមានសក្តានុពលរមណីយភាពផ្នែកនយោបាយ រឿងតែមួយគត់ដែលកម្ពុជាដេលីមានដែលកាសែតដតីមិនមានសរសេរនៅថ្ងៃនេះគឺតំណាងរាជគណៈបក្សសង្គ្រោះជាតិចុះទៅសួរសុខទុក្ខសមាជិករបស់ខ្លួននៅក្នុងគុកនេះឱកាសបញ្ចូលឆ្នាំថ្មីហើយអំពាវនាវជំរុញឲ្យមានការដោះលែងចំណែកកាសែតភ្នំពេញប៉ុស្តិ៍វិញសរសេររឿងចាប់ខ្លួនពលរដ្ឋតាមព្រំដែនឡាវខ្មែរជារឿងដែលគ្មានសរសេរនៅកាសែតដតីសោះសម្រាប់ថ្ងៃនេះអមដោយរូបភាពនៃប៉ុស្តិ៍ការពារព្រំដែនម្នាក់ដែលមានទង់ជា
ដោយឲ្យដឹងយ៉ាងខ្លីថាមានការចាប់ខ្លួនអ្នកឆ្លងដែនទៅវិញទៅមកនៅព្រំដែនឡាវសុខភាពនិងអនាម័យ នៅក្នុងកម្មវិធីសុខភាពនៅថ្ងៃនេះអៀងសុកមិនសូមណែនាំលោកអ្នកនាងឲ្យស្គាល់នៅជំងឺមួយដែលឈ្មោះហៅតាមភាសាបារាំងគឺអូទីសជំងឺនេះមានកើតនិងកើតឡើងច្រើនប្រមាណជា30%នៅឯសហរដ្ឋអាមេរិកគិតត្រឹមឆ្នាំ2012ថ្មីបើគ្មានតួលេខច្បាស់លាស់មែនក៏ប៉ុន្តែជំងឺនេះ ក៏កើតឡើងច្រើនដែរនៅក្នុងប្រទេសកម្ពុជាយើងមូលហេតុមួយដែលបង្កឲ្យកើតជំងឺនេះត្រូវបានគេគិតថាគឺជាផលវិបាកនៃការប្រព្រឹត្តនិងសម្លាប់សត្វល្អិតតទៅនេះសូមបញ្ជាក់ស្ដាប់អៀងសុកមិនអូទីសគឺជាវិបត្តិនៃការលូតលាស់មិនត្រឹមត្រូវរបស់កុមារទាំងផ្នែកសតិស្មារតីអាកប្បកិរិយាការនិយាយស្ដីនិងដែលស្ដែងចេញដោយកុមារត្រូវប្រឈមមុខនឹងការលំបាកមួយចំនួនដូចជា ពិបាកចោះចូលក្នុងសង្គមចូលចិត្តរស់នៅឯកានៅមួមុខពិបាកធ្វើទំនាក់ទំនងជាមួយនឹងអ្នកដទៃទាំងការបញ្ចេញមតិបញ្ចេញយោបល់ក្រចេះនិយាយឬក៏មិនចេះនិយាយឬក៏មិនសូវយល់ភាសានិយាយរៀនមិនចេះពិបាកផ្នែកអត្តចរិតចូលចិត្តធ្វើកាយវិការដដែលៗគ្មានការលូតលាស់ផ្នែកសតិបញ្ញាមិនចូលចិត្តលេង ជាញឹកញយមនុស្សឬក៏កុមារមានជំងឺអូទីសមហៅតាមភាសាបារាំងមានញៀនពិសេសឆាប់ទទួលអារម្មណ៍ពិបាកទ្រាំនឹងសំឡេងទ្រាំនឹងក្លិនឬក៏ញៀនផ្សេងៗទៀតលក្ខណៈពិសេសផ្នែកញៀនអាចធ្វើឲ្យគេបញ្ចេញប្រតិកម្មចម្លែកប្លែកខុសពីមនុស្សដទៃប្រតិកម្មបែបកាចមិនសមហេតុផលឬក៏ជ្រុលហួសហេតុដូចជាស្រែកខ្លាំងៗមានកាយវិការច្រងេងច្រងាងឬក៏ហិង្សា ពិបាកយល់ក្រយល់ពិបាកបញ្ចេញមតិមិនចេះស្រដីចូលរួមចំណែកយ៉ាងខ្លាំងនាំឲ្យខ្លាយទៅជាមានបញ្ហាផ្នែកអកប្បកិរិយាមានអូទីសមនុស្សនឹងមានការលំបាកក្នុងការនិយាយស្ដីក្នុងការបញ្ចេញអារម្មណ៍ដែលមាននៅក្នុងចិត្តដូចជាមិនអាចសម្ដែងការឈឺចាប់សម្ដែងការខឹងសម្បារនៅក្នុងអារម្មណ៍បានឡើយគឺចាំតែបញ្ចេញប្រតិកម្មនៅពេលទប់លែងជាប់តែប៉ុណ្ណោះ ដូច្នេះមនុស្សបែបនេះអាចមានគ្រោះថ្នាក់ធ្ងន់ធ្ងរទាក់ទងនឹងបញ្ហាសុខភាពប្រចាំកាយដែលគេមិនអាចមើលឃើញបានការព្យាបាលនិងការត្រួតពិនិត្យតាមដានសុខភាពមនុស្សមានអូទីសគឺជាកិច្ចការប្រឈមខ្លាំងសម្រាប់សុខភាពរបស់ពួកគេក្នុងករណីមានបញ្ហាអូទីសធ្ងន់ធ្ងរគឺប្រៀបដូចជាមនុស្សមានភាពពិការជាប់នឹងខ្លួនយ៉ាងដូច្នេះ ក៏ប៉ុន្តែគួរឲ្យសោកស្ដាយពីព្រោះកុមារមានអាការៈឬក៏វិបត្តិអូទីសជាប់នឹងខ្លួនមានកាន់តែច្រើនឡើង
ពេលនេះនៅសហរដ្ឋអាមេរិកគេរាប់ឃើញមានកុមារម្នាក់ក្នុងចំណោមកុមារ68នាក់មានផ្ទុកវិបត្តិអូទីសមនៅឆ្នាំ2010បើប្រៀបធៀបទៅនឹងឆ្នាំ2000ដែលមានត្រឹមតែម្នាក់ក្នុងចំណោម150នាក់តើហេតុអ្វីបានជាករណីវិបត្តិអូទីសកើតឡើងខ្លាំងយ៉ាងដូច្នេះពុំទាន់មានចម្លើយគ្រប់គ្រាន់សម្រាប់បំភ្លឺទេ ក៏ប៉ុន្តែការសិក្សានៅសហរដ្ឋអាមេរិកទើបចេញផ្សាយការពីពេលកន្លងទៅថ្មីៗនេះបានរកឃើញថាថ្នាំសម្លាប់សត្វល្អិតមានទំនាក់ទំនងយ៉ាងខ្លាំងទៅនឹងជំងឺអូទីសនេះស្ត្រីមានផ្ទៃពោះដែលរស់នៅក្នុងកសិដ្ឋានឬក៏ក្បែរកសិដ្ឋានដែលមានប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតPesticide ត្រូវប្រឈមនឹងគ្រោះថ្នាក់មានកូនកើតមកជាមួយនឹងជំងឺអូទីសដល់ទៅ66%លើស្ត្រីធម្មតា ដែលរស់នៅឆ្ងាយពីតំបន់ប្រើថ្នាំគីមីកសិកម្មសូមស្ដាប់ប្រសាសន៍លោកអ្នកមករាឌីដែលអាចបញ្ជាក់អំពីផលប៉ះពាល់នៃថ្នាំពុលគីមីកសិកម្មចំពោះសុខភាពគ្រោះថ្នាក់ដែលគេហៅថាពុលរ៉ាំរ៉ៃបានន័យថាថ្នាំពុលបានចូលជាតិចូលទៅក្នុងខ្លួនមនុស្សយើងបាទបន្តិចម្ដងតាមការប្រើប្រាស់ឬក៏តាមការ បរិភោគអាហារដែលមានជាតិពុលនឹងរាប់ខែរាប់ឆ្នាំទៅវាបង្កទៅក្នុងអាសាទៀងកាយរបស់យើងជាពិសេសជាលិកាខ្លាញ់វាធ្វើឲ្យថ្នាំពុលនឹងធ្វើទុកដល់សុខភាពរបស់ប្រជាកសិករបស់យើងរោគសញ្ញាដែលមានការសំខាន់នោះគឺអាចធ្វើឲ្យបាក់ពុលដល់សរសៃប្រសាធ្វើឲ្យឆាប់ភ្លេចឬក៏ការចងចាំមិនល្អបាទហើយថ្នាំពុល មួយប្រភេទខ្លះទៀតធ្វើទុកទុកទៅដល់ថ្លើមឬក្នុងមានថ្លើមក្រពះធ្វើឲ្យរលាកថ្លើមធ្វើឲ្យរលាកក្រពះហើយធ្វើឲ្យមានអាការប្រែប្រួលនៅប្រព័ន្ធអរម៉ូននិងប្រព័ន្ធការពាររាងកាយចឹងធ្វើឲ្យអ្នកជំងឺមួយចំនួនគឺអាចខ្លាចទៅជាមានជំងឺរលាកនៅប្រដាប់ឬក្នុងទាំងអស់នេះហើយបើសិនជានៅបន្តការប្រើប្រាស់ទៀតគឺអាចធ្វើឲ្យឬក៏មានអាការ ស្ទួលរងនៅថ្នាំពុលបន្ថែមទៀតគឺធ្វើឲ្យរហូតដល់មានការឈឺជាជំងឺមហារីកបាទដែលថ្មីថ្មីនេះគឺយើងឃើញមានរបាយការណ៍នៃការសិក្សាជាច្រើនដែលបានបង្ហាញថាថ្នាំពុលមួយចំនួនជាមូលហេតុធ្វើឲ្យកើតនៅជំងឺមហារីកបាទហើយមានគ្រោះថ្នាក់មួយទៀតបាទគួរតែយកចិត្តទុកដាក់បាទដូចឆ្នាំនេះតាមយុទ្ធនាការសប្តាហ៍មិនប្រើប្រាស់ថ្នាំកសិកម្មបាទបានបង្ហាញពីផលតាងមួយចំនួនដែលថាមានថ្នាំពុលមួយចំនួនគឺបង្កឲ្យមានការប៉ះពាល់
ដែលមានការលូតលាស់មិនប្រក្រតីនៅក្នុងរបាយការណ៍ចុះផ្សាយក្នុងទំព័រទេសនាវដី Environmental Health Perspective ក្រុមអ្នកស្រាវជ្រាវនៃសាកលវិទ្យាល័យ Davis of California បានបង្ហាញអំពីទំនាក់ទំនងរវាងការរស់នៅក្បែរកន្លែងមានប្រើប្រាស់ថ្នាំគីមីសម្រាប់សត្វល្អិតនិងកំណត់កុមារមានវិបត្តិផ្នែកការលូតលាស់ប៉ុន្តែមិនបានពន្យល់អំពីទំនាក់ទំនងហេតុនិងផលនេះទេ អ្នកស្រាវជ្រាវបានប្រឈមនឹងទិន្នន័យដ៏គួរឲ្យភ្ញាក់ផ្អើលជុំវិញការប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតនៅកាលីហ្វ័រញ៉ាតាមដានសង្កេតមើលឃើញគ្រួសារស្ម័គ្រចិត្តចូលរួមចំនួន1000គ្រួដែលមានកូនកើតជំងឺខុសប្រក្រតីមានការវិវត្តខួរក្បាលខុសពីមនុស្សដទៃពួកគាត់សតិបានរស់នៅជាមួយនឹងថ្នាំពុលសម្លាប់សត្វល្អិតក្នុងពេលពោពោះនៅពេលសម្រាលទាំងអស់ នៅកាលីហ្វ័រញ៉ាច្បាប់អនុញ្ញាតឲ្យប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតជាមួយនឹងការកំណត់ប្រភេទទីកន្លែងពេលវេលានិងបរិមាណនៃការប្រើអ្នកស្រាវជ្រាវបានសង្កេតឃើញថាថ្នាំសម្លាប់សត្វល្អិតភាគច្រើនដែលគេប្រើប្រាស់យ៉ាងញឹកញាប់ស្ទើរជាប្រចាំត្រូវបានប្រើប្រាស់នៅជិតលំនៅឋានរស់នៅពេកបង្កឲ្យក្មេងងាយកើតអាការៈអូទីសមឬក៏មានការអភិវឌ្ឍខួរក្បាលយឺតយ៉ាវជាងក្មេងដទៃ អ្នកស្រាវជ្រាវបានរកឃើញទៀតថាគ្រោះថ្នាក់កើតជំងឺវិវត្តខុសប្រក្រតីនេះមានកាន់តែខ្ពស់ឡើងខ្លាំងប្រសិនបើអ្នកជាម្ដាយបានប៉ះពាល់ហិតស្រូបថ្នាំសម្លាប់សត្វល្អិតនោះនៅពេលពោពោះចូលដល់ត្រីមាសទី2និងទី3ពលគឺចាប់ពីមានគួរអាយុ3ខែឡើងទៅខួរក្បាលរបស់ទារកនៅក្នុងផ្ទៃវ័យនេះងាយនឹងទទួលឥទ្ធិពលខ្លាំងណាស់ពីអំណាចថ្នាំសម្លាប់សត្វល្អិតការស្រាវជ្រាវនេះ
ក៏អនុញ្ញាតឲ្យគេសន្មតបាននឹងទទួលស្គាល់លទ្ធផលនៃការសិក្សាមុនៗដែលសង្កេតឃើញថាកូនកើតមកមានជំងឺអូទីសមកជាប់នឹងខ្លួនមកពីម្ដាយពេលពោះពោះបានប្រឈមមុខនឹងផលិតផលគីមីកសិកម្មទាំងឡាយ ថ្មីបើពេលនេះគេត្រូវការរងចាំតាមដានមើលក្រៃមានថ្នាំគីមីសំឡាប់សត្វល្អិតណាខ្លាំងជាងថ្នាំមួយណាឬក៏ថ្នាំប្រភេទខ្លះផ្ដោះគ្រោះថ្នាក់ខ្លាំងដល់ទារកនោះសារដល់សំខាន់បំផុតសម្រាប់ពេលនេះគឺស្ត្រីមានផ្ទៃពោះទាំងអស់ត្រូវប្រុងប្រយ័ត្ននិងជៀសវាងកុំនៅជិតផលិតផលនៅលើស្រីនិងកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុបារាំងនៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់នៅពេលនេះនាងខ្ញុ